ចាស្វាគមន៍មកកាន់វគ្គចុងក្រោយជួបបន្តទៀតដែលយើងខ្ញុំនឹងបន្តជួបជាមួយនឹងលោកជំទាវដែលជាមន្ត្រីជាន់ខ្ពស់របស់ក្រសួងសុខាភិបាលកម្ពុជានិងជារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យនៃក្រសួងសុខាភិបាលកម្ពុជាទន្ទឹមនឹងមានក្រមសីលធម៌គ្រូពេទ្យហើយថាតើបើសិនជានៅក្នុងករណីគ្រូពេទ្យមិនអនុវត្តទៅតាមក្រមសីលធម៌នោះក្រសួងនឹងមានយន្តការបែបណាទៅលើគ្រូពេទ្យទាំងអស់នោះសូមជួបជាមួយនឹងលោកជំទាវជាបន្តទៀតអ្វីដែលលោកជំទាវបានមានប្រសាសន៍គឺពាក់ព័ន្ធទៅនឹងចំណុចសំខាន់ៗនៅក្នុងក្រមសីលធម៌គ្រូពេទ្យដែលទាមទារឲ្យគ្រូពេទ្យទាំងអស់គោរពតាមចុះបើសិននៅក្នុងករណីគ្រូពេទ្យទាំងអស់នោះមិនគោរពតាមនឹងអាចមានយន្តការបែបណាទៅដល់គ្រូពេទ្យទាំងអស់នោះចា៎ចា៎ខ្ញុំនៅក្នុងវគ្គនេះគឺសំខាន់ណាស់ចា៎ដែលយើងត្រូវដឹងថាគ្រូពេទ្យទាំងអស់ត្រូវគោរពហើយប៉ុន្តែភាគច្រើនខ្ញុំសូមនិយាយថាភាគច្រើនគាត់កំពុងតែគោរពហើយក៏ប៉ុន្តែនៅក្នុងករណីដែលមានម្នាក់ឬពីរនាក់ចាដែលគាត់មិនបានគោរពទៅតាមក្រមសីលធម៌នេះតើយើងត្រូវធ្វើយ៉ាងម៉េចចានៅទីនេះខ្ញុំសូមជម្រាបជូនថាយើងមានគណៈគ្រូពេទ្យគណៈវិជ្ជាជីវៈរបស់យើងគណៈវិជ្ជាជីវៈនេះគាត់មានតួនាទីសំខាន់ណាស់ក្នុងការតាមឃ្លាំមើលការប្រព្រឹត្តការប្រតិបត្តិនៅក្រមសីលធម៌របស់គ្រូពេទ្យម្នាក់ៗហ្នឹងចាពីព្រោះគ្រូពេទ្យដែលគាត់សុំមកចុះបញ្ជីការជាមួយនឹងគណៈវិជ្ជាជីវៈហ្នឹងគឺជាសមាជិកនៅក្នុងគណៈវិជ្ជាជីវៈហ្នឹងអញ្ចឹងគាត់គណៈវិជ្ជាជីវៈគឺជាអ្នកដែលតាមឃ្លាំមើលចាហើយនៅពេលដែលគាត់ឃ្លាំមើលទៅឃើញថាបុគ្គលនោះគាត់មិនបានគោរពទៅតាមក្រមសីលធម៌ចាមានការធ្វើការខុសឆ្គងកន្លែងនេះមួយកន្លែងនោះមួយអញ្ចឹងគណៈវិជ្ជាជីវៈនេះគាត់មានហៅថារចនាសម្ព័ន្ធរបស់គាត់នៅតាមភូមិភាគមានគណៈវិជ្ជាជីវៈថ្នាក់ជាតិយើងមានគណៈវិជ្ជាជីវៈនៅតាមភូមិភាគចានៅតាមភូមិភាគហើយក៏មានគណៈវិជ្ជាជីវៈហ្នឹងនៅតាមខេត្តតាមអីចឹងណាយើងគាត់មានរចនាសម្ព័ន្ធរបស់គាត់អញ្ចឹងគណៈវិជ្ជាជីវៈដែលខ្ញុំនិយាយតាមភាសាតាមអនុក្រឹត្យតាមអនុក្រឹត្យគេចែងថាបណ្ដាបទល្មើសចំពោះបទបញ្ញត្តិទាំងនេះត្រូវទទួលទោសវិន័យមានន័យថានៅពេលដែលគ្រូពេទ្យគាត់ធ្វើបទល្មើសមួយឬក៏ធ្វើខុសឆ្គងអីមួយត្រូវទទួលទោសវិន័យអំពីក្រុមប្រឹក្សាគ្រូពេទ្យភូមិភាគចា៎ដោយមានការចូលរួមពីផ្នែកវិន័យនៃក្រុមប្រឹក្សាគណៈគ្រូពេទ្យជាតិអញ្ចឹងក្រុមប្រឹក្សាវិន័យនៃគណៈគ្រូពេទ្យនៅភូមិភាគចា៎គាត់មានសិទ្ធិក្នុងការពិនិត្យវាតម្លៃហើយក៏ដាក់ទោសទណ្ឌទៅដល់ក្រុមគ្រូពេទ្យនោះដោយមានការចូលរួមពីក្រុមប្រឹក្សាគណៈគ្រូពេទ្យជាតិហើយក្នុងករណីនេះប្រធានក្រុមប្រឹក្សាគណៈគ្រូពេទ្យភូមិភាគជាអ្នកអនុវត្តសេចក្តីសម្រេចចា៎មានន័យថាធំណាគណៈគ្រូពេទ្យភូមិភាគហ្នឹងគាត់ជាអ្នកអនុវត្តសេចក្តីសម្រេចដល់ឡែកបើយើងនិយាយអំពីថាយន្តការតើយើងមានអីខ្លះដើម្បីយើងពង្រឹងនៅការអនុវត្តកម្មសិលធម៌យើងនៅក្នុងឆ្នាំខាងមុខតទៅទៀតនេះចា៎ក្នុងនោះខ្ញុំសូមជម្រាបជូនឯកសារបទដ្ឋានតេយុត្តទាំងពីរនៅតែមានជាធរមានអញ្ចឹងមានន័យថាយើងជំរុញការអនុវត្តនៅអនុក្រឹត្យលេខ61ដែលចេញនៅឆ្នាំ2003នេះជាបន្តទៀតយើងបន្តអនុវត្តនៅគោលការណ៍ណែនាំស្ដីពីសិទ្ធិអតិថិជននិងសិទ្ធិរបស់គ្រូពេទ្យនេះខ្ញុំនិយាយដោយខ្លីចា៎ជាបន្តទៀតចា៎ធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយជាបន្តទៀតជាពិសេសគណៈគ្រូពេទ្យគ្រប់ជាន់ថ្នាក់ទាំងអស់គឺត្រូវតែពង្រឹងការងាររបស់ខ្លួនស្របទៅតាមកាតព្វកិច្ចដោយឃ្លាំមើលនៅការប្រតិបត្តិរបស់គ្រូពេទ្យរបស់យើងទៅតាមបញ្ញត្តិដែលមានចែងនៅក្នុង
អនុក្រឹត្យលេខ61នេះចា៎ទន្ទឹមនឹងនោះទៀតនៅក្នុងស្ថាប័នរដ្ឋចែកមានស្ថាប័នរដ្ឋនិងនៅតាម clinic ឯកជនយើងមាន2មួយរដ្ឋមួយ clinic ឯកជននៅស្ថាប័នរដ្ឋនៅថ្នាក់ក្រសួងយើងមានគណៈកម្មការឥឡូវនឹងក្រសួងសុខាភិបាល4 5ឆ្នាំហើយ5ឆ្នាំកន្លងមកហើយយើងបានរៀបចំឲ្យមានគណៈកម្មការ3ចាដើម្បីជួយទៅដល់ការងារអស់នេះទី1មិនត្រឹមតែការងាររឿងក្រមសីលធម៌មានន័យថាពង្រឹងការងារការផ្ដល់សេវាឲ្យស្របទៅតាមបទកថាគតិយុត្តបច្ចេកទេសចាក្នុងហ្នឹងក៏មានទាំងបັດតិភាពស្ដីពីក្រមសីលធម៌គ្រូពេទ្យផងដែរចាទី1គឺក្រមការងារដែលជាក្រមការងារអ្នកបច្ចេកទេសពិសេសមួយដែលដឹកនាំដោយអាយដាមសាស្ត្រាចារ្យឈួយមេងចាជាទីប្រឹក្សារបស់ក្រសួងសុខាភិបាលនេះនៅរាល់ហេតុការណ៍អីដែលជាការបន្ទាន់បើសិនមកមានការងារបន្ទាន់ក្រុមការងារនេះនឹងទទួលនៅការចាត់តាំងពីអាយដាមរដ្ឋមន្ត្រីក្រសួងសុខាភិបាលដើម្បីចុះទៅបំពេញភារកិច្ចផ្ទាល់តែម្ដងក្រុមមួយទៀតសម្រាប់វិតម្លៃលើការងាររាល់បច្ចេកទេសចាក្រុមការងារមួយទៀតគឺក្រុមការងារដែលត្រួតពិនិត្យនៅឯកសារបទកថាច្បាប់ឬមួយក៏ឯកសារដែលស្នើសុំពីសេវាឯកជនពី clinic ឯកជនមកដើម្បីបើកជា clinic ក្តីបើកជាមន្ទីរពេទ្យក្តីបើកជាកន្លែងមានន័យថាកន្លែងដែលបើកកន្លែងផ្ដល់សេវាឯកជនចា៎អញ្ចឹងយើងមានក្រុមការងារមួយសម្រាប់ពិនិត្យនៅឯកសារទាំងអស់នោះហើយឯកសារនោះគឺមានលម្អិតគេមានតម្រូវការអ្នកឯងត្រូវធ្វើអីត្រូវមានអីហើយក្រុមនឹងក៏មានកតាបកិច្ចភារកិច្ចដើម្បីចោះទៅមើលទៅដល់ទីតាំងដើម្បីឲ្យមានភាពប្រកបប្រជាថាទីតាំងនោះគឺសមស្របនឹងអាចដំណើរការបានជា clinic បើកជាបន្ទប់ពិនិត្យពិគ្រោះជំងឺឬក៏បន្ទប់អីឬក៏ជាមន្ទីរពេទ្យអីឡាក់ឡាក់អញ្ចឹងចាអញ្ចឹងយើងមានក្រុមការងារនឹងហើយក្រុមការងារចុងក្រោយក្រុមការងារទី3នេះគឺក្រុមការងារសំខាន់ដែរនោះគឺក្រុមការងារដែលចោះទៅត្រួតពិនិត្យជាប្រចាំជាប់ជាប្រចាំនៅការអនុវត្តការប្រតិបត្តិនៃសេវាឯកជនទាំងអស់ចា៎ដោយរដ្ឋសេវារដ្ឋយើងមានហើយទៅតាមការទទួលខុសត្រូវរបស់នាយកដ្ឋានទទួលបន្ទុកនីមួយៗហ្នឹងគាត់តែងតែចុះទៅធ្វើការវិនិច្ឆ័យអីធ្វើការងារអីទៅតាមផ្នែកនីមួយៗប៉ុន្តែដល់ឡាយសេវាឯកជនក៏យើងមានក្រុមការងារនឹងមួយដែលដឹកនាំដោយអាយដាមហ៊ុនចម្រើនអនុរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងលោកងៅកាំងជាអគ្គលេខាធិការរងនៃក្រសួងសុខាភិបាលដើម្បីជាអនុប្រធានអាយដាមហ៊ុនចម្រើនជាប្រធានលោកងៅកាំងជាអនុប្រធានដែលក្រុមការងារកំពុងតែសកម្មក្នុងការណែនាំក៏ដូចជាចុះទៅត្រួតពិនិត្យនៅសេវាទាំងនោះទន្ទឹមនឹងនោះទៀតយើងកំពុងតែអភិវឌ្ឍនៅហៅថាបទកថាស្តង់ដាបច្ចេកទេសយកថា minimum standard មានន័យថា standard minimum ចាបទកថាបច្ចេកទេសអតិបរមាមួយចាអបបរមាមួយដើម្បីកំណត់ថាសេវាឯកជនត្រូវតែធ្វើឲ្យបានកម្រិតហ្នឹងចាចាជាខ្សែបន្ទាត់មួយដើម្បីកំណត់ថាមុននឹងអ្នកឯងប្រតិបត្តិជាសេវាឯកជនវាត្រូវមានបទកថាប៉ុណ្ណឹងតែបើអ្នកឯងធ្វើលើសពីហ្នឹងជាការល្អតែអត់ឲ្យក្រុមហ្នឹងទេគឺឲ្យបានប៉ុណ្ណឹងដែលយើងទទួលស្គាល់ថានឹងគឺមានស្តង់ដាមានគុណភាពសមល្មមដែលយើងអាចទទួលយកបានអញ្ចឹងយើងកំពុងតែអភិវឌ្ឍនឹងដោយមានការចូលរួមពីដៃគូអភិវឌ្ឍរបស់យើងចាហើយតទៅមុខទៀតយើងនឹងអាចមានបញ្ញានេះហើយការធ្វើនេះដើម្បីឈានចូលទៅដល់ការធ្វើការទទួលស្គាល់គុណភាពសេវា
នៅតាមទីតាំងដែលផ្ដល់សេវានីមួយៗហ្នឹងចា៎ដល់ឡៃនៅតាមមូលដ្ឋានសុខាភិបាលនីមួយៗមន្ទីរពេទ្យជាតិក្ដីមន្ទីរពេទ្យខេត្តក្ដីមន្ទីរពេទ្យបង្អែកក្ដីស្រុកក្ដីឬក៏នៅមណ្ឌលសុខភាពក្ដីយើងមានគណៈកម្មការគ្រប់គ្រងមូលដ្ឋានសុខាភិបាលគណៈកម្មការមានប្រធានអនុប្រធាននិងមានប្រធានបច្ចេកទេសចា៎អញ្ចឹងគណៈកម្មការនេះក៏មានក្រុមប្រឹក្សាវិន័យរបស់ខ្លួនដែរចា៎នៅតាមមន្ទីរពេទ្យជាពិសេសមន្ទីរពេទ្យធំធំគឺមានក្រុមប្រឹក្សាវិន័យមន្ទីរពេទ្យខេត្តឲ្យតែមន្ទីរពេទ្យគឺមានក្រុមប្រឹក្សាវិន័យហើយនៅតាមមណ្ឌលសុខភាពយើងក៏មានប្រធានអនុប្រធានមណ្ឌលសុខភាពជាពិសេសនៅតាមមណ្ឌលសុខភាពយើងមានហៅថាក្រុមហៅថា Health Center Management Team មានថាក្រុមប្រឹក្សាគ្រប់គ្រងមណ្ឌលសុខភាពនោះយើងមានក្រុមហ្នឹងដែលមានមេឃុំចូលរួមនៅក្នុងហ្នឹងដែរនោះចាអញ្ចឹងប្រសិនបើមានបាតុភិបហេតុការអីឡើងគឺក្រុមប្រឹក្សាវិន័យគណៈគ្រប់គ្រងមូលដ្ឋានសុខាភិបាលនេះឯងដែលជាអ្នកទទួលបន្ទុកក្នុងការដោះស្រាយនៅរាល់បញ្ហាប្រសិនបើគ្រូពេទ្យម្នាក់នៅក្នុងមូលដ្ឋានណាមួយគាត់មានបញ្ហាគឺក្រុមប្រឹក្សាវិន័យនិងគណៈគ្រប់គ្រងមូលដ្ឋាននោះឯងគឺជាអ្នកដោះស្រាយនៅរាល់បញ្ហាទាំងអស់នោះចា៎ដោយឡែកបើយើងនិយាយនៅតាមគ្លីនិកឯកជនយើងមានម្ចាស់គ្លីនិកយើងមានលោកគ្រូពេទ្យដែលឈរឈ្មោះចា៎ម្ចាស់គ្លីនិកនិងលោកគ្រូពេទ្យដែលឈរឈ្មោះគឺត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់នៅទង្វើទាំងឡាយណាដែលកើតឡើងនៅក្នុងគ្លីនិករបស់ខ្លួននៅក្នុងសេវារបស់ខ្លួនទន្ទឹមនឹងនោះទៀតគណៈវិទ្យាជីវៈសុខាភិបាលក៏ជាអ្នកចូលរួមចំណែកក្នុងការត្រួតពិនិត្យខ្ញុំបានលើកឡើងដំបូងហើយចានៅតាមឃ្លាំមើលហើយនឹងការកំណត់ពីព្រោះគ្រូពេទ្យគាត់កាលណាគាត់ហៅថាចុះបញ្ជីការហើយបញ្ជីការគឺមានធរៈវេលាកំណត់ប្រហែលឆ្នាំអញ្ចឹងទៅនៅពេលដែលដាច់អញ្ចឹងទៅនឹងត្រូវទៅសុំទៀតហើយត្រូវទៅចុះបញ្ជីការទៀតអញ្ចឹងគណៈវិជ្ជាជីវៈមានសិទ្ធិគ្រប់គ្រាន់ក្នុងការផ្ដល់ឬក៏អាចផ្អាកបញ្ឈប់អ្នកនឹងមិនអោយបំពេញវិជ្ជាជីវៈសុខាភិបាលក្នុងធរៈវេលាណាមួយអញ្ចឹងអាស្រ័យទៅតាមការខុសឆ្គងអាស្រ័យទៅតាមការវាតម្លៃអាស្រ័យទៅតាមហេតុការណ៍ដែលកើតឡើងពិតប្រាកដជាក់ស្ដែងនេះគឺជាយន្តការដែលខ្ញុំសូមជម្រាបជូនចា៎អញ្ចឹងយើងមើលឃើញថាកន្លងមកក៏មានតែមានពាក្យចងល់ពីប្រជាពលរដ្ឋដោយសារតែយើងដឹងហើយបើក្រសួងសុខាភិបាលគឺជាជាគណៈទីការមួយរបស់រាជរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធទៅនឹងវិស័យសុខាភិបាលនេះអញ្ចឹងមន្ទីរពេទ្យរដ្ឋជាធម្មតាគឺស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងហើយប៉ុន្តែមន្ទីរពេទ្យឯកជនវិញប្រជាពលរដ្ឋតែងឆ្ងល់ថាតើគ្រប់គ្រងរបៀបម៉េចទៅមិនដឹងថាអូគ្រូពេទ្យនៅក្នុងមន្ទីរពេទ្យឯកជននឹងមិនបានគោរពទៅតាមក្រមសីលធម៌របស់គ្រូពេទ្យអញ្ចឹងឥឡូវនេះយើងបានជ្រាបច្បាស់ហើយដែលឡាយសម្រាប់ប្រជាពលរដ្ឋវិញខ្ញុំជឿជាក់ថាប្រជាពលរដ្ឋក៏ជាផ្នែកមួយដែលចូលរួមជាមួយនឹងគ្រូពេទ្យនៅក្នុងការផ្តល់សេវាព្យាបាលដែរអញ្ចឹងលោកជំទាវអាចជម្រាបជូនបានទេថាតើប្រជាពលរដ្ឋត្រូវតែមានអាកប្បកិរិយាឬក៏ទូរនីតិបែបណាដែរនៅពេលដែលពួកគាត់ទៅទទួលសេវាព្យាបាលមិនមែនថាឲ្យតែទទួលសេវាព្យាបាលជាមួយនឹងគ្រូពេទ្យគាត់ទៅខ្វល់អីទាំងអស់តើទាមទារត្រូវធ្វើបែបណាខ្លះដែរចាចាអញ្ចឹងកន្លែងនេះខ្ញុំសូមជាឱកាសជម្រាបជូនបន្តទៀតផងដែរថាមិញខ្ញុំនិយាយច្រើនហើយឡើងមិនវគ្គ2 3វគ្គហើយចានិយាយអំពីក្រមសិលធម៌គ្រូពេទ្យនិយាយពីអ្វីដែលគ្រូពេទ្យគាត់គួរតែចងចាំហើយគួរតែយកទៅមិនគួរត្រូវតែយកទៅប្រតិបត្តិណាឲ្យបានចាឥឡូវយើងនិយាយអំពីអតិថិជនវិញចាអតិថិជនពីព្រោះនៅក្នុងសៀវភៅនេះគឺនិយាយទាំងពីរទាំងគ្រូពេទ្យទាំងអតិថិជនអញ្ចឹងសម្រាប់អតិថិជនរបស់យើងដែលគាត់អ្នកមកទទួលយកសេវានេះចា
ត្រូវតែមានការចូលរួមចំណែកធ្វើម៉េចឲ្យការប្រើប្រាស់សេវារបស់យើងនេះប្រកបដោយក្រមសីលធម៌ល្អប្រសើរព្រោះកាលណាយើងនិយាយក្រមសីលធម៌របស់គ្រូពេទ្យចាអ្នកដែលទៅទទួលសេវាក៏ត្រូវតែមានសុជីវធម៌ខ្ញុំអត់ប្រើក្រមសីលធម៌គឺសុជីវធម៌ចាសុជីវធម៌ក្នុងនាមជាកូនខ្មែរសុជីវធម៌នៅក្នុងនាមថាយើងខ្មែរនិងខ្មែរដូចគ្នាជាប្រជាជនខ្មែរដូចគ្នាជាប្រជាជនខ្មែរដូចគ្នាហើយត្រូវតែយល់ឲ្យបានច្បាស់ថាអ្វីទៅដែលជាកាតព្វកិច្ចភារកិច្ចនិងជាសិទ្ធិរបស់យើងនៅពេលដែលយើងទៅទទួលសេវានៅទីនេះទី1មាន7ចំណុចដែលប្រជាពលរដ្ឋលោកសូមឲ្យមានការយល់ដឹងចាទី1គឺភាពស្មើគ្នានិងសិទ្ធិក្នុងការទទួលយកសេវាដោយមិនមានការរើសអើងអញ្ចឹងឧទាហរណ៍ថាបើគាត់ទៅកន្លែងណាមួយឧទាហរណ៍ថាខ្ញុំក្រខ្ញុំទៅទទួលសេវាស្រាប់គេអត់មើលខ្ញុំទេដោយសារប៉ុន្តែត្រូវឲ្យមានតម្លៃខុសច្បាស់លាស់ថាប្រកាសជាគេមិនមើលដោយសារយើងក្រីក្រណាកន្លែងហ្នឹងកុំឲ្យមានការចេះចោតប្រកាន់គ្នាណាចាហ្នឹងត្រូវជៀសវាងចាអាចមានអារម្មណ៍អញ្ចឹងដែរលោកចន្ទទីពេលខ្លះគាត់ក្រហើយពេលដែលគាត់ទៅគាត់អត់ទុកចិត្តទៅខ្លួនឯងចាហើយគាត់ចេះតែមើលចំណុចណាមួយដែលជាចំណុចអវិជ្ជមានតិចតួចគាត់និយាយមកគឺលើកមកជាហេតុផលធំតែម្ដងចាអាចមានដែរអញ្ចឹងឡើយនេះសូមមេត្តាអធិស្ឋានហើយសូមឲ្យមានការយល់ទាំងអស់គ្នាដូចខ្ញុំលើកជូនអញ្ចឹងតើគាត់ជាអ្នកខ្វះខាតតែគាត់មានសិទ្ធិពេញលេញក្នុងការទៅស្វែងរកសេវាក្នុងការទៅទទួលយកសេវានៅតាមមូលដ្ឋានសុខាភិបាលសាធារណៈរបស់យើងនឹងគឺជាទី1គឺថាសិទ្ធិដែលទទួលយកសេវាដោយមិនមានការរើសអើងទេចា៎ហើយមួយទៀតគឺសិទ្ធិក្នុងការទទួលព័ត៌មានជំងឺនិងការអប់រំសុខភាពអញ្ចឹងគាត់អង្គប្រទេសថាខ្ញុំទៅពិនិត្យជំងឺនៅទីតាំងមួយនៅមន្ទីរពេទ្យមួយខ្ញុំមានសិទ្ធិគ្រប់គ្រាន់ក្នុងការទទួលយកនៅព័ត៌មានពីគ្រូពេទ្យចា៎ចា៎ជាសិទ្ធិរបស់យើងដើម្បីដេញដោលគាត់ដើម្បីសួរទៅលោកគ្រូពេទ្យខ្ញុំឈឺអីខ្ញុំមានជំងឺអីទៅហោះចឹងណាចា៎ដើម្បីឲ្យមានការពន្យល់ពីលោកគ្រូពេទ្យមកហើយខ្ញុំក៏មានសិទ្ធិក្នុងការទទួលយកនៅសារអប់រំសុខភាពអញ្ចឹងលោកគ្រូពេទ្យគាត់នឹងផ្ដល់ឧទាហរណ៍ថាអ្នកដែលមានថាជំងឺមិនឆ្លងអីចឹងណាថាជំងឺឡើងឈាមទីហោះចឹងចោះចាតើគាត់ត្រូវធ្វើម៉េចខ្លះណាត្រូវពិសាថ្នាំប្រតិតមសុខភាពថែទាំសុខភាពបែបណាកុំពិសាប្រៃពេកកុំពិសាផ្អែមពេកកុំពិសាខ្លាញ់ពេកទីហោះចឹងហើយត្រូវធ្វើលំហាត់ប្រាណឲ្យបានជាប់ជាប្រចាំអីចឹងអញ្ចឹងសារអស់នេះខ្ញុំនេះមានសិទ្ធិគ្រប់គ្រាន់ក្នុងការទទួលយកតែរឿងអនុវត្តខ្ញុំឯងមិនគ្រូពេទ្យទេចាខ្ញុំនេះដែលជាបុគ្គលឈឺនេះគឺខ្ញុំជាអ្នកអនុវត្តតែបើខ្ញុំមិនអនុវត្តតាមជំងឺខ្ញុំកាន់តែធ្ងន់ទៅធ្ងន់ទៅអញ្ចឹងខ្ញុំមិនអាចទៅបន្ទោសលោកគ្រូពេទ្យបានទេដោយសារយើងអត់បានអនុវត្តទៅតាមការណែនាំរបស់លោកគ្រូពេទ្យហើយបើសិនជាលោកគ្រូពេទ្យដែលមិនបានណែនាំក៏មានសិទ្ធិនឹងសួរគាត់ចាមានសិទ្ធិនឹងសួរគាត់វិញថាខ្ញុំត្រូវធ្វើម៉េចខ្លះទេអញ្ចឹងណានឹងគឺជាសិទ្ធិមួយសិទ្ធិមួយទៀតដែលគាត់ត្រូវទទួលបានដែរនោះគឺសិទ្ធិក្នុងការថែទាំនិងព្យាបាលមានន័យថានៅពេលដែលពិនិត្យអីអស់អញ្ចឹងហើយចាគាត់មានសិទ្ធិក្នុងការទទួលយកនៅការព្យាបាលពីលោកគ្រូពេទ្យអញ្ចឹងនៅពេលដែលលោកគ្រូពេទ្យគាត់ពិនិត្យអីអស់អញ្ចឹងហើយលោកគ្រូពេទ្យបានជំរាបមកវិញថាឥឡូវមីងពូត្រូវសម្រាកពេទ្យហើយចាណាឥឡូវខ្ញុំនេះសម្រាប់ចិត្តថាខ្ញុំសម្រាកពេទ្យឬអត់អញ្ចឹងនឹងជាសិទ្ធិរបស់ខ្ញុំជាសិទ្ធិនៃការសម្រាកចិត្តចាអត់មានលោកគ្រូពេទ្យណាទៅបង្ខំឲ្យមីងឯងត្រូវទៅនៅពេទ្យអត់ចឹងទេចាតែខ្ញុំនេះត្រូវសម្រាកថាខ្ញុំនឹងត្រូវព្រមនៅពេទ្យឬអត់ចាអញ្ចឹងខ្ញុំស្ដាប់ទៅខ្ញុំទទួលយកព័ត៌មាន
ខ្ញុំសម្រាប់ចិត្តថាអូខេឥឡូវខ្ញុំសុខចិត្តនៅសម្រាប់ពេទ្យដើម្បីទទួលយកសេវាពីលោកគ្រូពេទ្យហ្នឹងទីហោចឹងអាហ្នឹងគឺជាសិទ្ធិមួយដែលដើម្បីទទួលយកនៅការថែទាំនិងការព្យាបាលដោយមាននិយាមស្តង់ដាដោយផ្ដល់ដោយក្រសួងសុខាភិបាលពីព្រោះมันអាចចេះតែទទួលខ្ញុំបានលើកខាងដើមមិញហើយសិទ្ធិរបស់គ្រូពេទ្យទៅតាមសមត្ថភាពរបស់គាត់ខ្ញុំបាននិយាយឲ្យគ្រូពេទ្យទាំងអស់អត់ចេះទាំងអស់ទេចាអញ្ចឹងគាត់ផ្ដល់សេវាទៅតាមលទ្ធភាពទៅតាមសមត្ថភាពរបស់គាត់អញ្ចឹងការដែលធ្វើតាមលទ្ធភាពសមត្ថភាពហ្នឹងក៏មាននិយាមស្តង់ដាដែលផ្ដល់ដោយក្រសួងសុខាភិបាលដែរចាអញ្ចឹងសូមអតិថិជនទាំងអស់លោកមេត្តាយល់លើចំណុចនេះចាកុំឲ្យខុសពីឯកទេសយ៉ាងណាចាតើខុសពីនឹងទៅឧទាហរណ៍ថាខ្ញុំលើកឧទាហរណ៍ណាចាចាកន្លែងហ្នឹងអត់មានអមរាយទេតែគាត់ទៅទីមទៀតធ្វើអមរាយបើអញ្ចឹងវាខុសឯងវាអត់ត្រូវអត់ត្រូវឯងពីព្រោះលោកគ្រូពេទ្យសិទ្ធិរបស់គាត់គឺគាត់ធ្វើដោយគាត់អត់មានអមរាយទេចាសិទ្ធិរបស់គាត់សមត្ថភាពរបស់គាត់គាត់មានប៉ុណ្ណឹងអញ្ចឹងបើយើងទៅទីមទៀតឲ្យគាត់ធ្វើលើហ្នឹងគាត់មិនអាចធ្វើបានតែលោកគ្រូពេទ្យគាត់អាចបញ្យលទៅវិញខាងសុំតោះកន្លែងខ្ញុំអត់មានអមរាយទេសុំលពូណាមីងអញ្ជើញទៅពេទ្យនេះមួយពេទ្យនេះមួយដែលគេមានសេវាអមរាយចាអញ្ចឹងអញ្ចឹងជាការប្រស្រ័យតាក់ទងគ្នាយកយល់គ្នាដែរចាយកយល់គ្នាទៅវិញទៅមកហើយប្រកបដោយស្មារតីទន់ភ្លន់ទាំងសងខាងចាទន់ភ្លន់ទាំងសងខាងអានឹងបានយើងឈរនៅលើមួយដែលខ្ញុំនិយាយថាសុជីវធម៌ល្អសម្រាប់ខ្មែរយើងព្រោះយើងមានប្រវត្តិយូរហើយរឿងសុជីវធម៌ល្អហ្នឹងចាហើយមួយទៀតដែលខ្ញុំសូមជម្រាបជូនដែរថាអតិថិជនទាំងអស់គឺគាត់មានសិទ្ធិនៅក្នុងការផ្ដល់រាល់ព័ត៌មានទាំងអស់ជូនទៅដល់លោកគ្រូពេទ្យមិញលោកគ្រូពេទ្យមានសិទ្ធិសាកសួរតែខ្ញុំជាអ្នកជំងឺខ្ញុំមានសិទ្ធិក្នុងការផ្ដល់ព័ត៌មានតែខ្ញុំក៏មានសិទ្ធិមិនផ្ដល់ព័ត៌មានខ្លះដែរប៉ុន្តែប្រសិនបើយើងមិនផ្ដល់ព័ត៌មានគ្រប់គ្រាន់ទៅដល់គ្រូពេទ្យគ្រូពេទ្យមើលជំងឺអត់ចំកុំបន្ទោសគាត់ចាចាមានសិទ្ធិគ្នាចាមានសិទ្ធិគ្នាចាមានសិទ្ធិមិនឆ្លើយគ្នាប៉ុន្តែកុំបន្ទោសចាគ្រូពេទ្យចាចាពីព្រោះដូចខ្ញុំជំរាបជូនឧទាហរណ៍ថាបើគាត់ជំរាបសួររឿងបញ្ហាពាក់ព័ន្ធផ្លូវភេទឧទាហរណ៍ចឹងចោះគាត់មានភាពអៀនខ្មាស់គាត់លាក់អមបានថាគាត់មានជំងឺផ្លូវភេទតែគាត់អត់ចង់ប្រាប់គ្រូពេទ្យទេគាត់លាក់ជំងឺផ្លូវភេទហ្នឹងអញ្ចឹងគ្រូពេទ្យដល់ពេលគាត់សួរទៅគាត់អត់ប្រាប់គាត់អមបានថាគាត់មានគាត់បាយនិយាយឆ្លើយថាគាត់អត់មានទេឧទាហរណ៍ចឹងកុហកមកយើងនិយាយថាកុហកអានឹងវាជះឥទ្ធិពលទៅលើការធ្វើរោគនិន្ន័យរបស់គ្រូពេទ្យហើយចាអញ្ចឹងចំណុចមួយក៏សូមអតិថិជនលោកមេតាយល់ដែរចាសម្រាប់គ្រូពេទ្យអញ្ចឹងបានគ្រូពេទ្យគេឲ្យមានបន្ទប់ហើយឲ្យមានការបិទបាំងចានៅពេលតែពិនិត្យពីគ្រូចាលក្ខការសម្ងាត់សម្រាប់អ្នកជំងឺហ្នឹងណាអញ្ចឹងសូមមេតាគោរពសិទ្ធិរបស់ខ្លួនផ្ដល់ព័ត៌មានឲ្យបានពេញលេញជូនទៅដល់គ្រូពេទ្យដើម្បីសម្រួលទៅដល់ការធ្វើរោគនិន្ន័យហ្នឹងឲ្យបានត្រឹមត្រូវព្រោះតកណាយើងឲ្យអត់ត្រូវការធ្វើរោគនិន្ន័យក៏អត់ត្រូវដែរហើយតកណាធ្វើអត់ត្រូវព្យាបាលក៏អត់ត្រូវដល់ព្យាបាលអត់ត្រូវទៅថាគ្រូពេទ្យនឹងអត់ប្រកែកទេអញ្ចឹងណាចាអញ្ចឹងកន្លែងហ្នឹងសូមឲ្យយល់ហើយសូមឲ្យមានភាពយោគយល់គ្នាទៅវិញទៅមកចាមានចំណុចអ្វីផ្សេងទៀតទេដែលប្រជាប្រដ្ឋត្រូវតែប្រដ្ឋតាមមានទៀតមួយទៀតគឺការរក្សាភាពអាកំបាំងដែលខ្ញុំលើកឡើងរវាងគ្រូពេទ្យអ្នកជំងឺគឺមានដូចគ្នាហើយមួយទៀតគឺទទួលភាពឯកជនមានន័យថាពេលដែលគាត់មកពិនិត្យព្យាបាលជំងឺឬក៏សម្រាកជំងឺហ្នឹងគឺគាត់ត្រូវទទួលបាននៅសិទ្ធិសមស្របដោយរក្សាភាពឯកជនរបស់គាត់ពេលខ្លះមានការពិនិត្យផ្លូវភេទទីហោចឹងពេលខ្លះក៏មានការសួរនាំឬអីផ្សេងៗអញ្ចឹងសិទ្ធិឯកជនរបស់គាត់គឺត្រូវតែរក្សាចា៎ហើយមួយទៀតគឺត្រូវមានសិទ្ធិក្នុងការជ្រើសរើសនិងយល់ព្រមចា៎
គាត់អាចជ្រើសរើសហើយគាត់អាចយល់ព្រមកន្លែងនេះខ្ញុំពន្យល់ច្រើនហើយខ្ញុំមិនយល់ច្រើនទេចា៎ខ្ញុំបានលើកឡើងដែរអូពេលឧទាហរណ៍ថាខ្ញុំមានរោគស្ត្រីឧទាហរណ៍អញ្ចឹងចា៎ដល់ពេលជួបមួយលោកគ្រូពេទ្យបរោះខ្ញុំអត់ចង់ឲ្យលោកគ្រូពេទ្យបរោះមើលខ្ញុំទេខ្ញុំចង់ជ្រើសរើសលោកគ្រូពេទ្យដែលជាស្ត្រីដូចគ្នាចា៎ចា៎អញ្ចឹងខ្ញុំមានសិទ្ធិគ្រប់គ្រាន់ក្នុងការសម្រេចខ្ញុំថាសុំទោសលោកគ្រូខ្ញុំសុំទៅរោគលោកគ្រូពេទ្យនេះឬលោកគ្រូពេទ្យនោះអីចឹងចា៎អញ្ចឹងនឹងគឺជាសិទ្ធិរបស់យើងមួយទៀតគឺសិទ្ធិក្នុងការបញ្ចេញយោបល់និងការចូលរួមរបស់អតិថិជនរបស់យើងគឺគាត់មានសិទ្ធិគ្រប់គ្រាន់ក្នុងការបញ្ចេញនៅមតិយោបល់ប្រកបដោយការស្ថាបនាដែលតាក់ទងទៅនឹងសេវាពិនិត្យព្យាបាលថែទាំចា៎ហើយទន្ទឹមនឹងនោះទៀតហើយគាត់ក៏មានសិទ្ធិក្នុងការលើកឡើងហើយក៏អាចជួបជាមួយនឹងគណៈគ្រប់គ្រងកន្លងមកនេះយើងទទួលស្គាល់ថាមានការត្អូញត្អែរពីប្រជាពលរដ្ឋមួយចំនួនតូចចា៎ដែលពាក់ព័ន្ធទៅលើក្រមសីលធម៌គូ8ក្រោយនេះខ្ញុំជឿឱកាសសូមអំពាវនាវជូនដល់អតិថិជនរបស់យើងបើសិនមិនមានបញ្ហាហ្នឹងសូមកម្រងចាំចាពីព្រោះឥឡូវលោកគ្រូ8គាត់មានអាវគាត់អញ្ចឹងចាឥឡូវហ្នឹងគាត់មានឈ្មោះគាត់មានហៅថាប័ណ្ណរបស់គាត់កាតរបស់គាត់អញ្ចឹងហើយបើថា8ធំ8ល្អទៀតគេហិតតែមានអាហ្នឹងទៀតហើយអញ្ចឹងត្រូវតែឲ្យមានអត្តសញ្ញាណត្រឹមត្រូវហើយសូមជួបជាមួយនឹងគណៈគ្រប់គ្រងគ្រូចា៎មិនបាច់ទុកពេលយូរទេមិនបាច់ទុកពេលយូរទេពីព្រោះខ្ញុំបានលើកខាងដើមមិញហើយនីតិវិធីនៃការដោះស្រាយយើងមានគណៈគ្រប់គ្រងទី8យើងមានក្រុមប្រឹក្សាវិន័យនៅក្នុងទី8ហ្នឹងចា៎អញ្ចឹងអាចសូមជួបជាមួយនឹងខាងរដ្ឋបាលឬក៏គណៈគ្រប់គ្រងទី8ទៅដើម្បីដោះស្រាយបញ្ហាហ្នឹងជាមួយគ្នាភ្លាមៗតែម្ដងនៅពេលនោះចា៎ដោយមិនចាំបាច់រងចាំថាតើតើគាត់ចេញមកហើយមួយទឹកអី10ថ្ងៃហើយបាននឹកឃើញអីជូណាអាចភ្លេចខ្លះអីខ្លះហើយការដែលសរសេរពេលខ្លះសរសេរទៅក៏ភ្លេចពីសាច់រឿងទៅចាំមកចំណុចភ្លេចមកចំណុចអីចឹងអញ្ចឹងវាអាចបង្កឲ្យមានបញ្ហាមួយវាយូរហើយវាអាចមានបញ្ហាមួយហើយគ្រូពេទ្យក៏អាចភ្លេចដែរអីមិននឹងរឿងនឹងពីកាលចឹងមិននឹងនៅណានៅណីវាស្រាវជឿវាយូរចាវាយូរចាអញ្ចឹងដើម្បីឲ្យមានការដោះស្រាយភ្លាមភ្លាមមួយគ្នាចឹងអាចគាត់មានសិទ្ធិគ្រប់គ្រាន់ក្នុងការស្នើសុំជួបជាមួយនឹងគណៈគ្រប់គ្រងមន្ទីរពេទ្យដើម្បីជម្រាបជូនរាល់នៅកង្វល់របស់គាត់តែឥឡូវខ្ញុំអត់ពេញចិត្តទេចាឥឡូវខ្ញុំគ្រាន់តែសួរគ្រូពេទ្យនៅលោកគ្រូពេទ្យពីរឿងនេះតែលោកគ្រូពេទ្យចេះមកកថាដាក់ខ្ញុំទីហោចឹងខ្ញុំលើកទីហោឯងចាចឹងកន្លែងនេះអត់អាចទទួលយកបានសូមលោកគ្រូពេទ្យមេត្តាពិនិត្យករណីនេះហើយជួយពន្យល់មកខ្ញុំវិញទីហោចឹងណាចាទាំងរដ្ឋទាំងឯកជនអត់ប្រកាន់ទៅខាងណាទេទាំងរដ្ឋទាំងឯកជនគឺថាមានសិទ្ធិដូចគ្នាចឹងនេះខ្ញុំសូមជាឱកាសជម្រាបជូនដល់សាធារណជនប៉ុណ្ណឹងចាសូមអរគុណលោកជំទាវដែលបានជម្រាបជូនយ៉ាងក្បោះក្បាយជាពិសេសចំណុចសំខាន់ៗនៅក្នុងអនុក្រឹត្យស្ដីអំពីក្រមសីលធម៌គ្រូពេទ្យអ្វីដែលសំខាន់ចំណុចចុងក្រោយដែលប្រជាពលរដ្ឋចង់ដឹងដែរថាតើនៅក្នុងនាមខ្លួនជាពលរដ្ឋខ្មែរដែលនៅពេលដែលខ្លួនទៅរោគសេវាព្យាបាលសុខភាពត្រូវតែមានទូរនីតិឬក៏មានសិទ្ធិបែបណាខ្លះអញ្ចឹងយើងមើលឃើញថាទាំងគ្រូពេទ្យក៏ដូចជាអតិថិជនដែលនិយាយភាសាដែលងាយស្រួលស្ដាប់ទៅអតិថិជនគឺត្រូវតែមានសុជីវធម៌និងក្រមសីលធម៌ដូចគ្នាអញ្ចឹងបានជំរុញឲ្យសេវាសុខាភិបាលដែលគ្រូពេទ្យផ្ដល់ជូនឲ្យប្រជាពលរដ្ឋនឹងប្រកបដោយប្រសិទ្ធភាពដែរចា៎ដោយសារតែពេលវេលាយើងខ្លីចង់ឲ្យលោកជំទាវមានមតិ5ផ្ញើបន្តិចប៉ុន្តែខ្លីនឹងសំខាន់ដែរចា៎ជាចុងក្រោយនេះខ្ញុំសូមធ្វើការផ្ដាំផ្ញើដល់យើងសង្កេតឃើញហើយថាការងារនេះវាទាមទារពេលវេលាយូរវែងសម្រាប់ធ្វើរួមគ្នាជាមួយគ្នាហើយក៏ទាមទារនៅការយល់ដឹងទាំងគ្រូពេទ្យទាំងអតិថិជនរបស់យើងអញ្ចឹងខ្ញុំសូមជម្រាបជូនថាមតិតាមញ៉ារបស់ខ្ញុំចុងក្រោយសម្រាប់គ្រូពេទ្យទូទៅសូមឲ្យបន្តគោរពក្រមសីលធម៌គ្រូពេទ្យរបស់យើងដែលមានចែងនៅក្នុងអនុក្រឹត្យលេខ61នេះឲ្យបានទៅតាមការណែនាំហ្នឹង
ហើយត្រូវប្រកាន់យកនៅសិល្បៈនៃទង្វើឬក៏ការប្រព្រឹត្តរបស់ខ្លួនហ្នឹងចាប្រកបដោយអត្តចរិតល្អចិត្តធ្ងន់សំខាន់ចិត្តធ្ងន់ហើយមានក្តីសន្តោសសប្បុរសមេត្តាករុណាទន់ភ្លន់ក្នុងពេលដែលយើងប្រកបវិជ្ជាជីវៈសុខាភិបាលនៅពេលដែលផ្ដល់ការពិនិត្យព្យាបាលជំងឺជូនដល់អតិថិជនរបស់យើងសូមមេត្តាកុំគិតលុយកាក់ជាធំជាពិសេសបំផុតគឺនៅក្នុងករណីសង្គ្រោះបន្ទាន់ចាត្រូវតែយកចិត្តទុកដាក់ក្នុងការគិតពីអាយុជីវិតរបស់អតិថិជនរបស់យើងហើយទន្ទឹមនេះក៏យើងមិនភ្លេចដែរនៅការធ្វើបែបបត់ចាអញ្ចឹងមានអ្នកខ្លះអាចចោតសួរចូលបើធ្ងន់ឡើងធ្វើបែបបត់នៅនឹងមិនអត់ទេគឺធ្ងន់ជួយសង្គ្រោះហើយទន្ទឹមនឹងហ្នឹងព្រោះគ្រូពេទ្យមិនមែនតែម្នាក់ទេចាគាត់ជួយសង្គ្រោះហើយតែមានអ្នកដែលជួយជំនួយការហ្នឹងគឺថាអាចធ្វើបែបបត់អីបដាបដាផ្សំព្រោះជាការចាំបាច់ណាដែលត្រូវតែមានបែបបត់នីតិវិធីរបស់ពេទ្យចាហើយមួយទៀតត្រូវតែសរសេរប្រវត្តិអ្នកជំងឺ observation នេះឲ្យបានច្បាស់លាស់ហើយរក្សាទុកឲ្យបានត្រឹមត្រូវហើយត្រូវតែប្រើប្រាស់នៅការរៀបចំវិជ្ជបញ្ជាតាមប្រព័ន្ធកុំព្យូទ័រទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលហើយត្រូវតែសរសេរឲ្យបានច្បាស់ប្រសិនបើមិនមានប្រព័ន្ធតែលើជំរុញហើយគឺសំណុំពរដល់ទទួលឲ្យត្រូវតែធ្វើទៅតាមប្រព័ន្ធកុំព្យូទ័រនេះចា៎ហើយជាពិសេសទៀតការផ្ដល់ថ្នាំជូនដល់អតិថិជនរបស់យើងនេះសូមមេត្តាកុំកាច់សូមមេត្តាកុំបុកចា៎ហើយគឺផ្ដល់មិនមានទេឥឡូវខ្ញុំលើកតែពីមុនយូរហើយតែមានណាប៉ុន្តែឥឡូវសង្កេតឃើញកាត់បន្ថយចាស់ណាចាប៉ុន្តែប្រសិនបើនៅមានសូមលុបបំបាត់ឲ្យអស់ចាពីព្រោះយើងត្រូវតែផ្ដល់នៅភាពស្មោះត្រង់សុចរិតទៀងត្រង់ជូនដល់អតិថិជនរបស់យើងឲ្យគាត់ដឹងថាគាត់លេបថ្នាំអីគាត់ត្រូវពិសាថ្នាំអីព្រឹកប្រហែលល្ងាចប្រហែលហើយថ្នាំនឹងគឺឲ្យមានភាពច្បាស់លាស់កុំឲ្យថាំងព្រឹកពណ៌ក្រហមថ្ងៃពណ៌លឿងល្ងាចពណ៌សអីចឹងវាអាចច្រឡំគ្នាចឹងវាអាចផ្ដល់នៅគ្រោះថ្នាក់ទៅដល់អតិថិជនរបស់យើងមួយទៀតគឺសូមឲ្យពន្យល់ការប្រាស្រ័យតាក់ទងនេះគឺសំខាន់ហើយចាំបាច់ណាស់ការប្រាស្រ័យតាក់ទងជាមួយអ្នកជំងឺត្រូវតែពន្យល់អ្នកជំងឺឲ្យបានច្បាស់លាស់នៅស្ថានភាពជំងឺរបស់គាត់នៅអ្វីដែលជាការណែនាំគឺក៏ជាសារអប់រំសុខភាពអីជូនដល់អតិថិជននឹងឲ្យបានច្បាស់លាស់ហើយនៅតាមសេវាឯកជនទាំងអស់ប៉ះសិនបើព្រមទទួលព្យាបាលជំងឺហើយសុំកំបោកប្រាស់គេកន្លែងនោះខ្ញុំសនុំពរដល់ទទួលព្រោះពាក្យនោះហាក់ដូចជាធ្ងន់បន្តិចវាមិនមានទេតែគ្រាន់តែយើងនិយាយគ្នាហើយចាថាសុំកំឲ្យទៅបោកប្រាស់គេបើសិនជាយើងមើលមិនកើតទេយើងមិនមានលទ្ធភាពមើលទេត្រូវបញ្យលគាត់ឲ្យគាត់ទៅកន្លែងណាដែលគេមានលទ្ធភាពសម្រាប់មើលចាកុំឲ្យថាយើងមើលអត់កើតហើយយើងនៅតែមើលគេទៀតណានិយាយរួមត្រូវតែមានភាពស្មោះត្រង់តែម្ដងត្រូវតែមានភាពស្មោះត្រង់សម្រាប់វិជ្ជាជីវៈរបស់យើងហើយត្រូវតែចូលរួមលើកតម្កើងតម្លៃកិត្តិយសគ្រូពេទ្យចាពីព្រោះតម្លៃថ្លៃឬធ្លាក់ចុះអាស្រ័យទៅលើការអនុវត្តរបស់គ្រូពេទ្យអាស្រ័យទៅលើការអនុវត្តរបស់បុគ្គលពេទ្យតែម្ដងបាទអ្នកឯងមិនគោរពបានត្រឹមត្រូវទេតម្លៃនឹងគឺធ្លាក់ចុះហើយអញ្ចឹងដើម្បីរក្សាតម្លៃគ្រូពេទ្យនឹងឲ្យបានល្អលើកតម្កើងតម្លៃនឹងឲ្យបានល្អត្រូវចូលរួមអនុវត្តនៅក្រមសីលធម៌របស់គ្រូពេទ្យនេះហើយចាំបាច់ណាបើចង់ធ្វើពេទ្យត្រូវដឹងឲ្យហើយនៅក្រមសីលធម៌នេះត្រូវដឹងឲ្យហើយថាតើបេះដូងរបស់ខ្លួនត្រូវធ្វើយ៉ាងម៉េចហើយអត្តចរិតរបស់យើងត្រូវធ្វើយ៉ាងម៉េចចាជាពិសេសភាពទន់ភ្លន់អាកប្បកិរិយាការប្រតិកម្មគឺចាំបាច់គឺត្រូវតែមានហើយដោយឡែកសម្រាប់អតិថិជនមានអតិថិជនសុំឲ្យមានការខន្តីនិងការយោគយល់ប៉ះសិនបើមានគ្រូពេទ្យណាដែលគាត់មានសម្ដីសម្ដៅមិនល្អខ្លះចឹងទៅហើយគឺសុំឲ្យខ្ញុំលើកដំណើមចឹង
សូមឲ្យជួបមានបើសិនជាមានសូមឲ្យជួបជាមួយគណៈគ្រប់គ្រងមន្ទីរពេទ្យភ្លាមៗដើម្បីដោះស្រាយបញ្ហាហើយនឹងផ្ដល់អត្តសញ្ញាណនៃគ្រូពេទ្យពិភពមែនទាំងអស់ឯងចំណាយយើងនិយាយទាំងអស់ពិភពគ្រូពេទ្យមានអ្នកខ្លះជាកម្មកបោះជូតអ្នកខ្លះជាអ្នកបើកបរអ្នកខ្លះទៅក៏ជាអ្នកបុគ្គលិកជាប់កិច្ចសន្យាវាមិនមែនជាគ្រូពេទ្យអីគ្រាន់តែជាអ្នកជំនួយការអ្នកខ្លះជាអ្នករដ្ឋបាលអ្នកខ្លះជាអ្នកគណន័យអ្នកអីអ្នកភ្លើងអ្នកទឹកអីចឹងអញ្ចឹងវាមានច្រើនស្ថានណាអញ្ចឹងសូមឲ្យមានភាពច្បាស់លាស់លើកន្លែងនេះមួយទៀតសូមឲ្យគោរពសិទ្ធទៅវិញទៅមកនឹងគ្រប់កលតិសៈនៅទីកន្លែងចាគោរពគ្រូពេទ្យគ្រូពេទ្យគោរពគាត់គោរពគ្នាទៅវិញទៅមកមានក្រមសីលធម៌មានសុជីវធម៌ជាមួយគ្នាទៅវិញទៅមកទៅខ្ញុំជឿថាវានឹងមិនមានបញ្ហាអីទេហើយប្រសិនបើមានចម្ងល់ចាប្រសិនបើមានចម្ងល់សូមឲ្យតាក់តងចម្ងល់តាក់តងនឹងបញ្ហាសុខភាពរបស់គាត់សូមឲ្យតាក់តងទៅលេខ115សម្រាប់ជំងឺឆ្លងផ្សេងផ្សេងតែបើមិនអញ្ចឹងទេសូមតាក់តងទៅឯដំជាអតីតហុកកំចៃអគ្គនាយកចែកទេសុខាភិបាលព្រោះគាត់មើលការងារសុខាភិបាលទាំងអស់ហ្នឹងតាមលេខ017 849 966ឬក៏លោកវិជ្ជបណ្ឌិតសុកស្រុនដែលជាប្រធាននាយកដ្ឋានមន្ទីរពេទ្យតាមលេខ012 912 122និងចុងក្រោយគឺលោកវិជ្ជបណ្ឌិតលីសវណ្ណប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងគឺ012 825 និង424ហើយជាចុងក្រោយបំផុតនេះសូមគោរពជូនពរដល់សម្ដេចត្រង់ឯដំលោកអុកញ៉ាអ្នកអុកញ៉ាលោកស្រីទាំងអស់ឯដំលោកជំទាវលោកស្រីទាំងអស់និងអ្នកនាងកញ្ញានៅក្នុងឱកាសចូលឆ្នាំថ្មីសកលកម្ពុជានេះសូមឲ្យប្រកបតែសុខភាពល្អបវរហើយសិរីសួស្តីជ័យមង្គលហើយសុខភាពល្អទាំងអស់គ្នាដើម្បីឲ្យបានអាយុវែងទាំងអស់គ្នាចាសូមអរគុណចាចាសូមអរគុណសម្រាប់លោកជំទាវដែលបានចូលរួមនៅក្នុងកម្មវិធីបើទោះបីជាវែងបន្តិចមែនប៉ុន្តែសូត្រតែជាសារមួយដែលមានសារៈសំខាន់សម្រាប់ផ្ដល់ជូនតាប្រជាប្រដ្ឋដែលយើងមើលឃើញថាក្រសួងសុខាភិបាលពិតជាទទួលស្គាល់នៅចំណុចអវិជ្ជមានមួយចំនួនប៉ុន្តែក៏កំពុងតែយកចិត្តទុកដាក់ហើយនឹងកែខៃរាល់ចំណុចអវិជ្ជមានទាំងអស់នោះហើយជាពិសេសសម្រាប់ឆ្នាំ2020ខាងមុខនេះគឺក្រសួងបានរៀបចំផែនការជាច្រើនដើម្បីផ្ដល់សេវាសុខាភិបាលជូនទៅដល់ប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពនិងភាពទទួលខុសត្រូវផងដែរអ្វីដែលសំខាន់គឺប្រធានបទនៅក្នុងថ្ងៃនេះជុំវិញក្រមសីលធម៌គ្រូពេទ្យក៏ពិតមែនប៉ុន្តែលោកជំទាវក៏បានរំលឹកឡើងអំពីទូននីតិរបស់ប្រជាពលរដ្ឋដែលជាអតិថិជនផ្ទាល់គឺកត្តាសំខាន់គឺត្រូវតែយោគយល់គ្នាចូលរួមគោរពសិទ្ធិគ្នាទៅវិញទៅមកបានធ្វើឲ្យការងារនេះប្រកបដោយមានប្រសិទ្ធភាពចាសូមជូនពរនៅក្នុងឆ្នាំថ្មីជូនពរលោកជំទាវសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចចាចាសូមអរគុណទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកដានៀងតំណាងទស្សនានៅកិច្ចសម្ភាររវាងខ្ញុំជាមួយនឹងលោកជំទាវអាវឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យនៃក្រសួងសុខាភិបាលកម្ពុជាដែលលោកជំទាវបានលើកឡើងអំពីចំណុចសំខាន់សំខាន់ជាច្រើនជុំវិញក្រមសីលធម៌គ្រូពេទ្យថាតើគ្រូពេទ្យត្រូវតែមានការយល់ដឹងបែបណាហើយមួយវិញទៀតថាប្រជាពលរដ្ឋវិញត្រូវតែមានទូរទស្សន៍និងសិទ្ធិបែបណានៅក្នុងការចូលរួមជាមួយនឹងគ្រូពេទ្យដើម្បីទទួលបានសេវាសុខាភិបាលប្រកបដោយប្រសិទ្ធភាពខ្ពស់ទន្ទឹមនឹងក្រសួងសុខាភិបាលបានខិតខំប្រឹងប្រែងខ្លាំងបែបនេះចាសសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកជួបគ្នានៅក្នុងឱកាសក្រោយជាមួយនឹងប្រធានបទសំខាន់ៗជាបន្តទៀតខណៈនេះនាងខ្ញុំរួមនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា